บอลบอลเทิงลาก็ไทยบุกเองมัดมาได้ปีได้จอมกระดาลมกพองจอมบัวพองเก่งจอมกระดาลทิศกาพองมาตัวเชียงกาเชียงกาไปไงตัวไปกับเชียงกาโคตรเชียงបងប្អូនទទួលស្នាការប្រកួតរវាងកីឡាករគុនខ្មែររបស់យើងផលប្រព័ន្ធបាទជាមួយនឹងកីឡាករមកពីប្រទេសថៃបងប្អូននេះគឺជាការចាប់ផ្ដើមនៅក្នុងទឹកទី1បាទថៃនេះឃើញថារៀងមើលទៅមាំទាំមែនតើណាបងប្អូននេះគឺជាការប្រកួតលើកទី1របស់ផលប្រព័ន្ធក្រោយការប្រកួតក្រោយការពីមកពីប្រទេសរុស្ស៊ីណាបងប្អូនជំរឿថាតើកីឡាករផលប្រព័ន្ធក្រោយគី2មិនទាន់បានទទួលបានលទ្ធផលល្អពីប្រទេសរុស្ស៊ីតើតើប្រកួតលើកទី1របស់គាត់លើកនេះតើយ៉ាងណាផលប្រព័ន្ធគាត់សន្យាថានឹងធ្វើឲ្យបានល្អបំផុតសម្រាប់ជូនទៅកាន់បងប្អូនដែលឆ្លាញ់គ្រប់គ្រងរបស់គាត់អញ្ចឹងណាពីព្រោះថាលទ្ធផលរបស់គាត់នៅរុស្ស៊ីមិនបានល្អប៉ុន្តែបងប្អូនរបស់យើងគឺមិនរីគុណរបស់គាត់ហ្នឹងគឺរីគុណមិនច្រើនទេអ្វីដែលបងប្អូនគឺគ្រប់គ្រងនេះគឺគាត់លើកទឹកចិត្តផលប្រព័ន្ធមកមកដៃពីដៃចំកដាលមកផងចំពួកផងកេងចំកដាលទៀតការផងបាទរត់ជើងក្រោយជើងជើងហើយជំរឿថាតើអាចបន្តការពួតទៀតទេនៅក្នុងទឹកទី1នេះបាញ់ហើយគាត់ហើយកាប់ជើងកាប់ខូចជើងអបោសាទរទៅកាន់កីឡាករគុណខ្មែររបស់យើងផលប្រព័ន្ធធ្វើបានល្អណាស់